សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកជា2ជាបន្តមូលហេតុដែលព្រះមានព្រះភិយមិនទ្រង់អនុញ្ញាតដល់ឧបលិទ្ធេឲ្យទៅនៅក្នុងព្រៃនឹងការបានសម្រេចព្រះអរហន្តមានរឿងសម្ដែងនៅក្នុងអដ្ឋកថាបរមត្ថទីបនីនិងអដ្ឋកថាមនោរដ្ឋពរណីបញ្ជាក់ថាលោកព្រះឧបលិទ្ធេបពជាឧបសម្បទាហើយបានទទួលយកព្រះកម្មដ្ឋានក្នុងសំណាក់របស់ព្រះមានព្រះភិយហើយក្រាបទូលថាមកពេលព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់អនុញ្ញាតដល់ខ្ញុំព្រះអង្គដើម្បីនៅក្នុងព្រៃចុះព្រះមានព្រះភិយត្រាស់ថាមនាលឧបលិកាលអ្នកនៅក្នុងព្រៃអ្នកនឹងធ្វើវិបស្សនាធុរៈឲ្យចម្រើនតែម្យ៉ាងតែបើអ្នកបរិបត្តិនៅក្នុងសំណាក់របស់តថាគតទាំងគន្ធធុរៈនិងវិបស្សនាធុរៈនិងបរិបូរហើយអ្នកនឹងសម្រេចអរហត្តផលទាំងបានជាប្រធានផ្នែកត្រួតត្រងព្រះវិន័យបេដកព្រះឧបលិទ្ធេថ្វាយបង្គំទទួលព្រះពុទ្ធតម្រាស់ហើយតាំងចិត្តចម្រើនវិបស្សនាកម្មដ្ឋានមិនយូរប៉ុន្មានក៏បានសម្រេចព្រះអរហត្តផលជាព្រះអរិយបុគ្គលដ៏ខ្ពង់ខ្ពស់ក្នុងព្រះពុទ្ធសាសនាគ្រានោះព្រះមានព្រះភិយបានត្រាស់ទូន្មានព្រះឧបលិទ្ធេឲ្យសិក្សារៀនសូត្រព្រះវិន័យបេដកដោយព្រះអង្គឯងគ្រប់យ៉ាងទើបជាហេតុធ្វើឲ្យព្រះឧបលិទ្ធមានការយល់និងត្រួតត្រងព្រះវិន័យបេដកបានយ៉ាងមាំទាំនិងមានភាពស្ទាត់ជំនាញយ៉ាងខ្លាំងទាំងជាអ្នកអាចពិចារណារកហេតុផលតាក់ទងនឹងព្រះវិន័យបានយ៉ាងល្អត្រឹមត្រូវសេចក្តីនេះក៏បីមើលនៅភ័ស្តុតាងដែលលោកបានទទួលពុទ្ធានុញ្ញាតឲ្យជាអ្នកវិនិច្ឆ័យជំរះអធិការ3រឿងដូចនេះគឺរឿងរបស់ព្រះភិរុកច្ឆៈកភិក្ខុ1ព្រះអជុកភិក្ខុ1និងព្រះធិរិយជាញោមស្រីរបស់ព្រះកុមារកស្សបៈទេ1តាមពិចារណារកហេតុផលក្នុងអធិការដែលកើតឡើងនោះលោកធ្វើយ៉ាងល្អិតល្អន់ទើបវិនិច្ឆ័យដោយយុត្តិធម៌កាន់យកភាពខុសនឹងត្រូវជាគោលសំខាន់មិនមានអដតិគឺមិនលំអៀងតទៅខាងនេះមិនលំអៀងទៅខាងនោះដោយជាថ្លឹងដល់ជញ្ជីងដែលជាការត្រឹមត្រូវជាទីបំផុតព្រៀបបាននឹងសត្វពញុតញ្ញានព្រះមានព្រះភិយប្រទានសត្វសតុការរាល់លើកដែលលោកវិនិច្ឆ័យអធិការសម្រាប់មួយរឿងមួយរឿងទើបព្រះអង្គទ្រង់លើកយកការវិនិច្ឆ័យអធិការទាំង3រឿងនេះមកជាដើមហេតុហើយទ្រង់តាំងព្រះឧបលិទ្ធេទុកក្នុងដំណែងតកំពូលជាងភិក្ខុទាំងឡាយផ្នែកត្រួតត្រងនៅព្រះវិន័យដោយមានសេចក្តីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាមនាលភិក្ខុទាំងឡាយឧបលិជាឯតតគៈគឺកំពូលជាងភិក្ខុទាំងឡាយជាសាវករបស់តថាគតផ្នែកត្រួតត្រងនៅព្រះវិន័យឯតតគៈភិក្ខវេមគ្គមសាវកានាំភិក្ខុនាំវិនិយតិរណាំយតិទាំងឧបលិពាក្យទូនមានដែលឧបលិទ្ធេពោលដាស់តឿនភិក្ខុទាំងឡាយមានគោលជាគាថាគឺពាក្យចងក្រងជាភាសាបាលីនៅក្នុងអដ្ឋកថាបរមត្ថទីបនីបញ្ជាក់ថាក្រោយពេលដែលព្រះឧបលិទ្ធេបានកាលលើកដំកើងក្នុងតំណែងឯតតគៈគឺជាកំពូលផ្នែកត្រួតត្រងព្រះវិន័យហើយតមកថ្ងៃមួយដែលជាថ្ងៃឧបោសថពេលសំដាយបាតិមោកកាលលោកពោលដាស់តឿនភិក្ខុទាំងឡាយបានពោលជាគាថា3គាថាថាកុលបុណ្យចេញចាក់ផ្ទះដោយសទ្ធាហើយបួសថ្មីជាអ្នកវគ្គភិក្ខុគប្បីគប់រងកល្យាណមិត្តទាំងឡាយដែលជាអ្នកមានការចិញ្ចឹមជីវិតដោយបរិសុទ្ធអ្នកមិនខ្ជិលច្រអូសក
កុលបុត្រចេញចាក់ផ្ទះដោយសទ្ធា4ថ្មីជាអ្នកវគ្គវិខុសអ្នកមានប្រាជ្ញាកាលនៅក្នុងពួកក៏បីសិក្សានៅព្រះវិន័យកុលបុត្រចេញចាក់ផ្ទះដោយសទ្ធា4ថ្មីជាអ្នកវគ្គវិខុសជាអ្នកឆ្លៀសក្នុងហេតុដែលគួរនិងមិនគួរទាំងឡាយក៏បីប្រព្រឹត្តកុំឲ្យពួកកិលេសតណ្ហាជាដើមប្រព្រឹត្តទៅក្នុងខាងមុខបានមូលហេតុដែលព្រះមានប្រភាកទ្រង់បញ្ញត្តិសិក្ខាបទដើម្បីប្រយោជន៍ដល់ព្រះពុទ្ធសាសនាជួយឲ្យពួកយើងបានដឹងក៏ព្រោះព្រះឧបលីបានកាត់ទូលសួរព្រះមានព្រះភាកដោយមានសម្ដែងនៅក្នុងព្រះបាលីឧបនិសោតគម្ពីរអង្គុត្តរនិកាយទាំងសកនិបាតមានសេចក្តីថាសម័យមួយព្រះឧបលីទេបានចូលទៅគាល់ក្រាបទូលសួរព្រះមានព្រះភាកថាបបពិតព្រះមានព្រះភាកព្រះអង្គទ្រង់អាស្រ័យអំណាចប្រយោជន៍ប៉ុន្មានយ៉ាងទើបទ្រង់បញ្ញត្តិសិក្ខាបទទ្រង់សម្ដែងព្រះបតិមោកដល់សាវកទាំងឡាយព្រះមានព្រះភាកត្រាស់ឆ្លើយថាមនីលឧបលីតថាគតអាស្រ័យអំណាចប្រយោជន៍តបយ៉ាងទើបបញ្ញត្តិសិក្ខាបទសម្ដែងបតិមោកដល់សាវកទាំងឡាយអំណាចប្រយោជន៍តបយ៉ាងនោះគឺអ្វីខ្លះ1សង្ឃសុទ្ធតថាយៈ2សង្ឃផាសតាយៈ3ទុមង្គណាំងពកលានាំងនិកេហាយៈ4ពេតលានាំងភិក្ខុនាំងផាសវិហេរយៈ5ទិដ្ឋធម្មកានាំងអាសវិនាំងសង្វរយៈ6សម្បរាយកានាំងអាសវិនាំងបតិឃាតាយៈ7អបសនានាំងបសាទិយៈ8បសនានាំងវិភយោភាវិយៈ9សទ្ធម្មតិតិយា10វិនិយានុគិហយៈអ្នករៀនវិន័យសុទ្ធតែចេះអស់ហើយមានពាក្យអធិប្បាយអំណាចប្រយោជន៍10យ៉ាងដើម្បីទ្រទ្រង់បញ្ញត្តិព្រះវិន័យក្នុងអត្ថកថាមនោរដ្ឋពរណីបញ្ជាក់ថាពាក្យថាដើម្បីសេចក្តីល្អនៃសង្ឃទី1បានដល់ការទទួលដោយពាក្យពេចន៍គួរឲ្យស្រឡាញ់ថាល្អហើយព្រះអង្គអ្នកណាទទួលពាក្យពេចន៍របស់ព្រះតថាគតអ្នកនោះរមែងបានទទួលប្រយោជន៍សុខអស់កាលដ៏យូរព្រោះហេតុដូច្នោះទើបព្រះតថាគតទ្រង់បញ្ញត្តិសិក្ខាបទទុកតែមិនមែនទ្រង់បញ្ញត្តិដើម្បីការគម្រាមកំហែងទើបត្រាស់ថាបញ្ញត្តិដើម្បីសេចក្តីល្អដល់សង្ឃទេពាក្យថាដើម្បីការនៅជាសុខនៃសង្ឃនោះទី2គឺដើម្បីនៅសប្បាយនៃពួកសង្ឃពាក្យថាដើម្បីសង្កត់សង្កិននៅភិក្ខុដែលត្រុសិលនោះទី3អធិប្បាយថាភិក្ខុដែលមិនមានសិលឈ្មោះថាភិក្ខុជាអ្នកត្រុសិលភិក្ខុត្រូវសង្ឃធ្វើឲ្យជាអ្នកអៀនខ្មាស់ហើយតែនៅតែមិនដឹងខ្លួននៅតែជជែកប្រព្រឹត្តកន្លងល្មើសសិក្ខាបទនៅតែធ្វើដោយមិនមានអៀនខ្មាស់អានិញប្រភាកទ្រង់បញ្ញត្តិសិក្ខាបទដើម្បីសង្កត់សង្កិននៅភិក្ខុទាំងនោះព្រោះបើមិនមានសិក្ខាបទភិក្ខុទាំងនោះក៏នឹងធ្វើឲ្យសង្ឃលំបាកដោយការពោលអង្ខាពួកលោកបានឃើញអ្វីបានឮយ៉ាងណាពួកខ្ញុំធ្វើអ្វីពួកលោកលើកអបັດមួយណាក្នុងរឿងអ្វីឡើងសង្កត់សង្កិនពួកយើងតែការមានសិក្ខាបទសង្ឃក៏សម្ដែងសិក្ខាបទដល់ភិក្ខុទាំងនោះបានសង្កត់សង្កិនភិក្ខុទាំងនោះដោយប្រពេតាមធម៌ព្រោះដូច្នោះទើបព្រះមានប្រភាកត្រាស់ថាតថាគតបញ្ញសិក្ខាបទដើម្បីសង្កត់សង្កិនមនុស្សទ្រុសិលពាក្យថាដើម្បីការនៅជាសុខនៃភិក្ខុទាំងឡាយអ្នកមានសិលជាទីស្រឡាញ់នោះទី4គឺ
ឺភិក្ខុអ្នកមានតើជាទីស្រឡាញ់ទាំងឡាយកាលមិនស្គាល់វត្ថុគួរនិងមិនគួរវត្ថុដែលមានទោសនិងមិនមានទោសព្រមដែលកំណត់រមែងមានសេចក្តីលំបាកក្នុងការធ្វើត្រៃសិក្ខាឲ្យបរិបូរកាលភិក្ខុទាំងនោះស្គាល់វត្ថុដែលមានទោសនិងមិនមានទោសស្គាល់ព្រមដែលកំណត់ហើយរមែងមិនលំបាកក្នុងការធ្វើត្រៃសិក្ខាឲ្យបរិបូរព្រោះដូច្នោះការបញ្ញត្តិសិក្ខាបទទើបប្រព្រឹត្តទៅដើម្បីការនៅសប្បាយដល់ភិក្ខុទាំងនោះការសង្កត់សង្កិនមនុស្សទ្រុសិលក៏ជាទីរីករាយដល់ភិក្ខុទាំងនោះការធ្វើឧបោសថបវារណកម្មរមែងតាំងនៅមិនបានព្រោះអាស្រ័យអ្នកមិនមានសិលការសាមគ្គីក៏មិនមានព្រោះអាស្រ័យអ្នកមិនមានសិលភិក្ខុទាំងឡាយអ្នកមានចិត្តមានអារម្មណ៍តែមួយក៏មិនអាចប្រកបកិច្ចមានការរៀនសូត្រជាដើមបានតែការសង្កត់សង្កិនអ្នកមិនមានសិលចេញបានហើយការស្មុគស្មាញទាំងពួងនេះក៏មិនមានតបពីនោះភិក្ខុទាំងឡាយអ្នកមានសិលជាទីស្រឡាញ់រមែងនៅជាសុខពាក្យថាដើម្បីការពារអសវៈទាំងឡាយដែលប្រព្រឹត្តទៅក្នុងបច្ចុប្បន្ននោះទី5មានអធិប្បាយថាដែលជាអសវៈទាំងឡាយក្នុងបច្ចុប្បន្នដែលភិក្ខុទាំងឡាយមិនមានការសង្រួមនឹងត្រូវបានទទួលនៅអត្តភាពនេះគឺទុកផ្សេងផ្សេងមានការត្រូវវាដោយដៃត្រូវវាដោយដំបងត្រូវប្រហារដោយសាស្ត្រាត្រូវកាត់ដៃកាត់ជើងខូចគេឈ្មោះខូចយសនិងកើតសេចក្តីក្រៅប្រហែលចិត្តជាដើមរមែងមានក្នុងបច្ចុប្បន្នព្រះមានប្រភពទ្រង់បញ្ញត្តិសិក្ខាបទដើម្បីការពារទុកផ្សេងផ្សេងនោះមិនឲ្យមានដល់ភិក្ខុទាំងឡាយពាក្យថាដើម្បីកម្ចាត់អសវៈទាំងឡាយដែលប្រព្រឹត្តទៅក្នុងខាងមុខទី6គឺដើម្បីការពារសេចក្តីទុក្ខដែលនឹងកើតក្នុងការខាងមុខមានទុក្ខក្នុងនរកជាដើមដោយមានការធ្វើអាក្រក់ជាមូលដែលកើតឡើងដល់ភិក្ខុមិនបានសង្រួមពាក្យថាបុគ្គលនៅមិនទាន់ជាស្វាគឺកាលសិក្ខាបទបញ្ញត្តិហើយទី7មនុស្សឯណាដែលជាអ្នកមានសតិបញ្ញាតែនៅមិនទាន់ជាស្វាលុះដឹងសិក្ខាបទបញ្ញត្តិឬបានឃើញភិក្ខុទាំងឡាយអ្នកបដិបត្តិតាមបទបញ្ញត្តិក៏កើតសេចក្តីយល់សាថាសមណៈទាំងនេះបានលះបង់វត្ថុធ្វើឲ្យកើតសេចក្តីរីករាយត្រេកអរនឹងការវង្វេងដែលមានដល់មហាជនក្នុងលោកជាការធ្វើកិច្ចដែលគេធ្វើបានដល់លំបាកដោយជាពួកព្រាហ្មណ៍មជ្ឈត្តទេធិយល់ខុសចាធរបានឃើញគម្ពីរព្រះវិន័យបិដកហើយកើតសេចក្តីជ្រះថ្លាដូច្នោះព្រោះដូច្នោះព្រះមានព្រះភិក្ខុទើបត្រាស់ថាតថាគតបញ្ញត្តិសិក្ខាបទទុកដើម្បីសេចក្តីជ្រះថ្លាដល់បុគ្គលនៅមិនទាន់ជ្រះថ្លាពាក្យថាដល់បុគ្គលអ្នកជ្រះថ្លានោះទី8គឺកុលបុត្រណាមានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាហើយកុលបុត្រនោះដឹងសិក្ខាបទដែលបញ្ញត្តិហើយឬបានឃើញភិក្ខុទាំងឡាយដែលបដិបត្តិតាមបទបញ្ញត្តិហើយក៏ជ្រះថ្លាក្រៃលែងឡើងថាលោកម្ចាស់ទាំងឡាយដែលឆានអាហារមួយថ្ងៃមួយពេលរហូតមួយជីវិតរក្សាទង្រួមព្រមចរិយាការប្រព្រឹត្តធម៌ដែលប្រសើររហូតមួយជីវិតនេះបានធ្វើកិច្ចដែលធ្វើបានដោយកម្រព្រោះដូច្នោះដើម្បីសេចក្តីជ្រះថ្លាក្រៃលែងឡើងដល់បុគ្គលដែលមានការជ្រះថ្លាហើយពាក្យថាដើម្បីសេចក្តីតាំងមាំនៃព្រះសទ្ធម្មនោះទី9មានពាក្យអធិប្បាយថាព្រះសទ្ធម្មមាន3ប្រការគឺ1បរិយត្តិសទ្ធម្មបានដល់សទ្ធម្មគឺធម៌ដែលគប្បីរៀនសូត្រសំដៅដល់ព្រះពុទ្ធវចនៈទាំងអស់ក្នុងបិដក2បរិបត្តិសទ្ធម្មបានដល់សទ្ធម្មគឺធម៌ដែលគប្បីបរិបត្តិសំដៅដល់ទុដុងអង្គជាគ្រឿងកម្ចាត់កិលេស
13ប្រការចរិតសិលការប្រព្រឹត្តដែលល្អវេរិតសិលខដែលគួរវាចាសមាធិវិបស្សនាឬសរុបបានដល់ត្រៃសិក្ខា3អធិគមសទ្ធំបានដល់សទ្ធំគឺផលដែលក៏បីសម្រាប់សម្ដៅដល់លោកកតរធម៌9គឺមគ្គ4ផល4ព្រះនិព្វាន1កាលសិក្ខាបទបញ្ញត្តិហើយភិក្ខុទាំងឡាយក៏សិក្សារៀនសូត្រសិក្ខាបទនឹងការចែកសិក្ខាបទនិងព្រះពុទ្ធវចនៈដទៃដើម្បីឲ្យដឹងវត្ថុនោះនោះភិក្ខុទាំងឡាយបរិបត្តិតាមដែលបញ្ញត្តិទុកហើយកាលបរិបត្តិឲ្យពេញបរិបូរណ៍ហើយក៏បានលោកកតរធម៌ធម៌ដែលផុតវិស័យនៃលោកដែលគួរបានដោយវត្តបរិបត្តិព្រោះដូច្នោះព្រះសទ្ធំទើបតាំងនៅបានយូរដោយសិក្ខាបទបញ្ញត្តិដោយហេតុនេះទើបព្រះមានប្រភាសត្រាស់ថាដើម្បីការតាំងនៅនៃព្រះសទ្ធំពាក្យថាដើម្បីការអនុគ្រោះព្រះវិន័យនោះគឺការសិក្ខាបទបញ្ញត្តិហើយក៏ជាការអនុគ្រោះដល់ព្រះវិន័យ4យ៉ាងបានដល់1សង្វរវិន័យបានដល់វិន័យគឺការសង្រួមរវាង2បហានវិន័យបានដល់វិន័យគឺការលះ3សមថវិន័យបានដល់វិន័យគឺការស្ងប់រងាប់4បញ្ញត្តិវិន័យបានដល់វិន័យគឺការតាំងបញ្ញត្តិឡើងព្រោះដូច្នោះទើបព្រះមានប្រភាសត្រាស់ថាដើម្បីការអនុគ្រោះដល់ព្រះវិន័យសិក្ខាបទរបស់ព្រះសង្ឃរឿងការបានសម្ដែងក្នុងបច្ចុប្បន្នជាតិរបស់ព្រះឧបលិទ្ធេបានពោលនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានតទៅទៀតដោយសេចក្ដីថាកាលព្រះឧបលិទ្ធេបានជាព្រះអរហន្តហើយលោកបានពោលដល់វាសនាបារមីនឹងការសម្ដែងរបស់លោកទុកយ៉ាងពិសដាចំណែករឿងអតីតៈដោយបានលំមករៀបរាប់ទុកក្នុងខែដើមនោះហើយតែការសម្ដែងសំដោយប្រាថ្នារបស់លោកមានការប្រកាសតាមដែលលោកប្រាប់ទូលចំពោះព្រះមានប្រធានទុកច្រើនវគ្គដោយនាំមកពោលចំពោះតែគតិខ្លឹមសារដើម្បីជាប្រយោជន៍ពាក្យប្រាប់ទូលរបស់លោកមានសេចក្តីថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គបានសម្រេចប្រយោជន៍របស់ខ្លួនហើយបានអស់សញ្ញោជនៈគេលែងជាគ្រឿងរូបរតចិត្តទាំងពួងហើយបរិះដែលត្រូវដោតដោយស្នោភ័យខ្លាចដោយរាជអាញារោគសេចក្តីសុខគ្មានត្រូវការនឹងរួចផុតចាកស្នោយ៉ាងណាមិញបបិទ្ធព្រះអង្គទ្រង់ជាព្រះមហាវីរៈបរិះខ្ញុំព្រះអង្គត្រូវអាញាក្នុងភពសង្សារវដ្តបៀតបៀនត្រូវដោតដោយស្នោគឺកម្មធ្វើឲ្យកើតទុក្ខវេទនារោគសេចក្តីសុខគ្មានក្តៅរលាយដោយភ្លើងទាំង3គឺរាគៈគិភ្លើងគឺសេចក្តីត្រេកត្រអាលរីករាយទោសៈគិបានដល់ភ្លើងគឺសេចក្តីក្រោធមោហៈគិបានដល់ភ្លើងគឺសេចក្តីវង្វេងទើបស្វែងរកការរួចផុតចកិលេដោយជាបរិះអ្នកស្វែងរកការរុផតចរិយអញ្ញាដូច្នោះបរិះអ្នកគ្រៀវខ្លាត្រូវឆ្នាំពឹកបៀតបៀនឲ្យកើតទុក្ខក្តៅក្រហាយហើយស្វែងរកឆ្នាំដើម្បីជាបាលការស្វែងរកបានហើយក៏ផឹកឆ្នាំនោះទើបមានសេចក្តីសុខព្រោះអស់អំណាចពឹសយ៉ាងណាបបិទ្ធព្រះមហាវីរៈបរិះខ្ញុំព្រះអង្គក៏ដូច្នោះដែរនរៈជាដែលត្រូវឆ្នាំពឹសហើយយ៉ាងណាខ្ញុំព្រះអង្គក៏ជាអ្នកត្រូវអវិជ្ជាគឺសេចក្តីមិនដឹងបៀតបៀនហើយក៏ស្វែងរកឆ្នាំគឺព្រះសទ្ធំដូច្នោះកាលខ្ញុំព្រះអង្គស្វែងរកឆ្នាំគឺព្រះសទ្ធំក៏បានឃើញព្រះសាសនារបស់ព្រះសក្យមុនីដែលជាឱសថដ៏ល្អឯកជាឱសថដ៏ប្រសើរអាចកម្ចាត់បងនៅកូនសគឺតណ្ហាទាំងពួងខ្ញុំព្រះអង្គបានផឹកដកពឹសទាំងពួងចេញ
ខ្ញុំព្រះអង្គបានឃើញហើយនៅព្រះនិព្វានដែលជារបស់មិនចាស់មិនស្លាប់ជារបស់ត្រជាក់ជានិច្ចអ្នកដែលត្រូវភូតបិសាចនិព្វានហើយស្វែងរកគ្រូខ្មោចដើម្បីឲ្យផុតចាកភូតបិសាចការជួបគ្រូខ្មោចដែលឆ្លាតហើយទើបកម្ចាត់ភូតបិសាចបានយ៉ាងណាព្រះមហាវីរៈបរោះខ្ញុំព្រះអង្គត្រូវសភាពងងឹតគ្រប់សង្កត់ហើយក៏ស្វែងរកពលិភិស្វាងគឺការដឹងដើម្បីឲ្យផុតចាកសភាពងងឹតដូច្នោះខ្ញុំព្រះអង្គបានជួបព្រះសក្យមុនីដែលទ្រង់កម្ចាត់សភាពងងឹតគឺកិលេសព្រះសក្យមុនីក៏បានទ្រង់កម្ចាត់សភាពងងឹតរបស់ខ្ញុំព្រះអង្គឲ្យអស់ទៅដោយគ្រូខ្មោចកម្ចាត់ភូតបិសាចឲ្យជិះចេញទៅដូច្នោះខ្ញុំព្រះអង្គបានកម្ចាត់ប្រសាសង្សារវណ្ណបានរៀបរៀងប្រសាតនហាហើយបានដកនៅភពទាំងពួងដោយជាគ្រូខ្មោចកម្ចាត់ភូតបិសាចចេញហើយដូច្នោះផ្លែអាសាវតីត្រង់សួនចិត្តលតាវ័នក្នុងឋានតាវតឹងដែលកើតផល1000ឆ្នាំមួយខ្សែទេវតាទាំងឡាយរមែងទៅចោមរោមដើម្បីសង្ឃឹមបានផ្លែដែលកើតអំពីអាសាវតីនោះផ្លែអាសាវតីរមែងជាទីស្រឡាញ់ពេញចិត្តរបស់ទេវតាទាំងឡាយដែលមានផ្លែជាទីគាប់ចិត្តរបស់ទេវតាយ៉ាងណាខ្ញុំព្រះអង្គក៏សង្ឃឹមចំពោះព្រះអង្គទ្រង់ជាអ្នកប្រាជ្ញអស់កាលមួយសែនកាប់ហើយត្រេកអរនមស្ការចំពោះព្រះអង្គរាល់ព្រឹកល្ងាចដូចជាទេវតាទៅយាមរក្សាផ្លែអាសាវតីដូច្នោះការបដិបត្តិនិងការនមស្ការរបស់ខ្ញុំព្រះអង្គមិនមានផលព្រោះសម្បីជាវេលាយូរប៉ុណ្ណាក៏ដោយខណៈសម័យក៏មិនឃ្លាតចាកខ្ញុំព្រះអង្គខ្ញុំព្រះអង្គមិនសម្លឹងឃើញបដិសន្ធិការថ្មីទៀតឡើយខ្ញុំព្រះអង្គរួចផុតចាកឧបតិកិលេសទាំងពួងហើយការបន្ទងរមែងរីកដោយពន្លឺព្រះអាទិត្យយ៉ាងណាបបិទ្ធព្រះមហាវីរៈបរោះខ្ញុំព្រះអង្គក៏រីកដោយព្រះពុទ្ធរស្មីដូច្នោះកុកឈ្មោលមិនមាននៅក្នុងកំណើតសត្វកុកការស្គាល់លាន់មេកុកក៏តាំងគួរការតាំងគួរបើគោមិនទាន់លាន់ដរាបណាក៏នៅមិនទាន់តាំងគួរដរាបនោះការមេឃមានស្គាល់ទើបមានស្គាល់យ៉ាងណាខ្ញុំព្រះអង្គក៏មានគួរគឺព្រះធម៌ដោយសំលេងស្គាល់លាន់គឺសំលេងសម្ដែងធម៌របស់ព្រះបទមុទរៈសម្មាសម្ពុទ្ធជាម្ចាស់ខ្ញុំព្រះអង្គមានគួរគឺបុណ្យរហូតអស់មួយសែនកម្មតែនៅមិនទាន់ផុតចាកការមានគួរក្នុងកាលមេគឺធម៌នៅមិនទាន់ក្រហមលន់លឺកាលណាព្រះអង្គទ្រង់ក្រហមដោយសំលេងមេគឺធម៌ក្នុងក្រុងកបិលផលដ៏រីករាយកាលនោះខ្ញុំព្រះអង្គទើបផុតចាកការមានគួរគឺសង្សារវដ្តគឺថាព្រះអង្គបានសម្រេចសញ្ញតសមាធិអនិមិត្តសមាធិអបនិហិតសមាធិនិងផល4ប្រការហើយទាំងបានអះអាងក្នុងធម៌ទាំងពួងខ្ញុំព្រះអង្គបានប្រាថ្នានៅពាក្យព្រៀនប្រដៅរបស់ព្រះអង្គមករហូតអស់មួយសែនកម្មនិងបានសម្រេចតាមសេចក្តីប្រាថ្នាហើយបានដល់នៅភាពខ្ពស់ខ្ពស់ក្នុងព្រះវិន័យដូចជាភិក្ខុដែលជាសាវករបស់ព្រះបទមុទរៈសម្មាសម្ពុទ្ធជាម្ចាស់ក្នុងអតីតកាលឯណោះដែលគ្មានអ្នកស្មើនឹងខ្ញុំព្រះអង្គផ្នែកព្រះវិន័យខ្ញុំព្រះអង្គត្រួតត្រងទុកនៅព្រះវិន័យក្នុងព្រះពុទ្ធសាសនានេះទាំងមិនមានការងឹងឆ្ងល់សង្ស័យក្នុងអក្ខរៈឬផ្សេងជាអ្នកក្នុងព្រះវិន័យទាំង5គម្ពីរគឺ1អាទិកម្ម2បាចិត្តយៈ3មហាវៈ4ចលវៈ5បរិវារៈខ្ញុំព្រះអង្គចូលច្បាស់ក្នុងព្រះវិន័យដែលពោលដល់ការសង្កត់នៅភិក្ខុដែលគួរគៀបសង្កត់ពោលដោយការដោះស្រាយភិក្ខុអ្នកធ្វើខុសពោលដោយរបស់គួរនិងមិនគួរពោលដោយការដាក់ទោសដល់ភិក្ខុតាមព្រះវិន័យនោះ
ខ្ញុំព្រះអង្គដល់លទ្ធិខ្ពង់ខ្ពស់និងយល់ច្បាស់ក្នុងព្រះវិន័យទាំងពួងទាំងរបស់ភិក្ខុនិងភិក្ខុនីបងពិតព្រះមហាវីរៈខ្ញុំព្រះអង្គឈ្មោះថាឧបលីសូមថ្វាយបង្គំនៅព្រះយុគលបាទរបស់ព្រះអង្គក្នុងកាលឥឡូវនេះខ្ញុំព្រះអង្គនឹងចេញចាក់ស្រុកនេះទៅកាន់ស្រុកឯណោះចេញចាក់ក្រុងនេះទៅកាន់ក្រុងឯណោះសូមអ្នកមស្សការព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាមុនហើយទៅទៅខ្ញុំព្រះអង្គបានដុតកិលេសាសវៈទាំងឡាយឲ្យអស់ទៅបានដកភពទាំងពួងហើយមិនមានការវិលវល់កើតឡើងតទៅទៀតការដែលខ្ញុំព្រះអង្គបានចូលទៅក្នុងព្រះពុទ្ធសាសនានេះចាក់ជាការប្រសើរពិតព្រោះខ្ញុំព្រះអង្គបានសម្រេចវិជ្ជា3បដិសន្ធិទា4វិមោក8និងអភិញ្ញា6ប្រការទាំងបានធ្វើតាមពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហើយលទ្ធផលរបស់ព្រះឧបលិទ្ធេផ្នែកព្រះវិន័យលោកបានធ្វើប្រយោជន៍យ៉ាងច្រើនក្នុងការវិនិច្ឆ័យអធិករនិងព្រៀនប្រដៅភិក្ខុទាំងឡាយឲ្យយល់ផ្នែកព្រះវិន័យតែលទ្ធផលរបស់ព្រះឧបលិទ្ធេដែលរាប់ថាជាទី1និងគង់វង្សជាសេចក្តីសំខាន់ជាប់តមកដល់បច្ចុប្បន្ននេះគឺការដែលលោកបានរួមជាមួយព្រះអរិយសង្ឃចំនួន499រូបធ្វើបឋមសង្គាយនាគឺការប្រជុំសង្ឃរួបរួមព្រះធម៌វិន័យជាគ្រាដំបូងមានព្រះមហាកស្សបៈថេរជាប្រធានដឹកនាំឲ្យលោកចូលរួមក្រោយពីព្រះមានព្រះភិក្ខុស្ដេចរំលត់ខណ្ឌបរិនិព្វាននិងបូជាភ្លើងព្រះបរមសពស្រេចហើយព្រះឧបលិទ្ធេបានទទួលនទីពីអរិយសង្ឃក្នុងទីប្រជុំគណៈសង្ឃដើម្បីធ្វើសង្គាយនាព្រះត្រៃបិដកគឺបិដក3បានដល់1ព្រះវិន័យបិដក2ព្រះសុត្តន្តៈបិដក3ព្រះអភិធម្ម3ដកដែលបានប្រជុំសង្ឃសភាសម្រេចឲ្យលោកជាសង្ឃាហកតេគឺឲ្យលោកមាននីតិវិសេចនីឆ្លើយឬដោះស្រាយព្រះវិន័យ3ដកកណ្ដាលព្រះព្រះអរហន្តសាវកដែលបានវិជ្ជា3និងអភិញ្ញា6ចំនួន499រូបការដែលព្រះឧបលិទ្ធេបានទទួលនីតិពីសង្ឃសភាឲ្យជាអ្នកវិសេចនីព្រះវិន័យ3ដកព្រោះលោកជាអ្នកមានការចេះដឹងគឺមានភាពអង្អាចឬមានភាពក្លាហានក្នុងផ្នែកនេះរហូតព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់លើកសរសើរលោកឲ្យជាអ្នកលើកជាងគេផ្នែកត្រួតត្រងព្រះវិន័យរឿងធ្វើនីតិវិសេចនីព្រះវិន័យរបស់ព្រះឧបលិទ្ធេមានប្រកាសទុកក្នុងអត្ថកថាបឋមសមន្តបាសតិកាក្នុងអត្ថកថាសុមង្គលៈវិលាសិលីសិក្ដីថាតាព្រះអនន្តទេឡើងគង់លើអាសនៈព្រះសង្ឃកំណត់ឲ្យហើយទើបព្រះមហាកស្សបៈទេប្រកាសនឹងពុគ្គលទាំងឡាយថាអវសោអ្នកមានអាយុទាំងឡាយពួកយើងនឹងសង្កេតយានីអ្វីតើព្រះធម៌ឬព្រះវិន័យមុនណោះពួកវិខទាំងឡាយឆ្លើយថាបបិទ្ធព្រះមហាកស្សបៈព្រះវិន័យគឺជាអាយុព្រះពុទ្ធសាសនាតើព្រះវិន័យតាំងនៅមកព្រះពុទ្ធសាសនាក៏តាំងនៅព្រោះដូច្នោះពួកយើងសង្កេតយានីព្រះវិន័យមុនចុះព្រះមហាកស្សបៈថេរសួរថានឹងឲ្យលោករូបណាទទួលភារៈផ្នែកនេះណោះភិក្ខុទាំងឡាយឆ្លើយថាឲ្យព្រះឧបលិទ្ធេទទួលភារៈផ្នែកនេះព្រះមហាកស្សបៈថេរសួរថាព្រះអនន្តមិនអាចទទួលភារៈផ្នែកនេះបានឬភិក្ខុទាំងឡាយឆ្លើយថាព្រះអនន្តមានភាពជំនាញយ៉ាងពិតប្រាកដតែមានហេតុផលម្យ៉ាងកាលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់គង់ប្រជន្មនៅឡើយព្រោះទ្រង់អាស្រ័យព្រះវិន័យបរិយ័តការរៀនព្រះវិន័យនេះបានស្ថាបនាព្រះឧបលិទ្ធទុកក្នុងដំណែងឯតតគៈព្រោះដូច្នោះទើបភិក្ខុទាំងឡាយប្រកាសគ្នាថាពួកយើងនឹងសួរព្រះឧបលិទ្ធដើម្បីសង្គាយនីព្រះវិន័យ
លោកដាប់នោះទើបព្រះមហាកស្សបៈទេបានសន្មត់ខ្លួនដោយខ្លួនឯងដើម្បីនឹងសួរនៅព្រះវិន័យចំណែកព្រះឧបរិទ្ធិក៏បានសន្មត់ខ្លួនដើម្បីប្រជោយដល់ការធ្វើនីតិក្នុងការវិសេចនីលោកលោកបានសន្មត់ខ្លួនយ៉ាងនេះហើយទើបក្រោកចាក់អាសនៈក្រុងចៃវរថ្វាយបង្គំព្រះធរៈទាំងឡាយហើយឡើងគង់លើធម្មាសនៈទីសម្រាប់សំដែងធម៌ចាក់ផ្លិតវិលវិជនីមានដងធ្វើដោយភ្លុកយ៉ាងល្អវិចិត្រការធ្វើនីតិជាអ្នកវិសេចនីព្រះវិន័យបេដករបស់ព្រះឧបរិទ្ធិមានប្រកាសក្នុងព្រះបាលីគម្ពីរចលវៈព្រះវិន័យបេដកនៃបញ្ចសតៈតេកៈខន្ធកៈក្នុងអត្ថកថាតមន្តបាសតិកានិងក្នុងអត្ថកថាសុមង្គលៈវិរិយសេនីសិក្ខាថាគេនោះព្រះមហាកស្សបៈទេប្រកាសឲ្យព្រះសង្ឃបានជ្រាបហើយក៏ផ្ដាំសួរព្រះវិន័យនិងព្រះឧបលិចំណែកព្រះឧបលិទេបានប្រកាសឲ្យព្រះសង្ឃជ្រាបហើយទើបផ្ដាំវិសេចនីព្រះវិន័យមនាលឧបលិបឋមបារាជិតសិក្ខាបទគឺបារាជិតទី1ព្រះមានប្រភិយទ្រង់បញ្ញត្តិនៅទីណាព្រះឧបលិទេវិសេចនីថាព្រះមានប្រភិយទ្រង់បញ្ញត្តិនៅក្នុងនគរវេសាលីលោកម្ចាស់ព្រះមហាកស្សបៈទេព្រះមានប្រភិយទ្រង់ប្ររូបបុគ្គលណាព្រះឧបលិទ្ធេព្រះមានប្រភិយទ្រង់ប្ររូបភិក្ខុសុតិនៈកលន្តកបុត្រលោកម្ចាស់ព្រះមហាកស្សបៈទេព្រោះមានរឿងអ្វីព្រះឧបលិទ្ធេព្រោះមានរឿងតែមេធនធម៌លោកម្ចាស់បន្ទាប់មកព្រះមហាកស្សបៈទេបានសួរព្រះឧបលិដល់វត្ថុនិទានបុគ្គលបញ្ញត្តិអនុបញ្ញតិអបានអនបាននៃបឋមបរាជិកសិក្ខាបទនៅព្រះឧបរិទ្ធិហើយសួរតទៅដល់ទុតិយបរាជិកសិក្ខាបទគឺបរាជិកទី2ទី3ទី4ថាព្រះមានប្រភិយទ្រង់បញ្ញត្តិទីណាឡាបន្ទាប់មកព្រះមហាកស្សបៈទេបានសួរដល់វត្ថុឡាអនាបាននៃបរាជិកសិក្ខាបទទី2 3 4នៅព្រះឧបរិទ្ធិហើយទើបសួរឧបតោវិធាំវិន័យទាំងពីរចំណែកគឺចំណែកភិក្ខុនិងចំណែកភិក្ខុនីដោយវិធីនោះឯងព្រះឧបរិទ្ធេបានវិសេចនីនៅពាក្យបច្ឆារបស់ព្រះមហាកស្សបៈទេដែលបានសួរហើយដែរការរួបរวมព្រះវិន័យបេដកដែលព្រះធរៈទាំងឡាយធ្វើឡើងមានការពោលទុកក្នុងអត្ថកថាបឋមសមន្តបាសតិកានិងក្នុងអត្ថកថាសុមង្គលៈវិលាសិនីមានសេចក្តីថាលំដាប់នោះព្រះធរៈទាំងឡាយលើកបរាជិត4សិក្ខាបទឡើងកាន់ការសង្កេតនីរួបរวมថានេះឈ្មោះបរាជិកកាន់ទុតិយភាគទី3សិក្ខាបទថាតេរសកាន់លើកទី2សិក្ខាបទថាអនិយតៈលើក30សិក្ខាបទថានិសតិយៈបាចិតយៈតាំង92សិក្ខាបទថាបាចិតយៈតាំង4សិក្ខាបទថាបដិទេសនិយៈលើក75សិក្ខាបទថាសិក្ខយៈនិងតាំងធម៌7ប្រការថាអធិករណសមថៈហើយប្រកាសសិក្ខាបទ227សិក្ខាបទថាគម្ពីរមហាវិធាំងសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា